ណែអូផ្លិតជំរាបបងលោកនេះគឺបងចដោមួយអូននឹងណាបងម៉ៅមិនប្រាប់ទេអូណារយឆ្នាំខែពើអើយសູ່តែស្នេហ៍លោកស្រីអូនតោះស្រឡាញ់បងឯងបែរណាពើអើយបងចុកឈាមញយញឹមគ្មានន័យព្រោះតែត្រូវក្បត់ក្តីស្នេហ៍ប្រងណាអូនស្គាល់គឺបងប្អូនពោបងរកខ្លួនមិនព្រមកែឬចង់ប្រែភពថ្មីរងងៅក្បែរអូនប្រយ័ត្នអូនលែងក៏រំផ្ដាយខាងញៀវអូនមកត្រូវរៀបចំញាត់ញ៉ាំមកអូនសំប្រខំក៏បងជួយផ្ដាយបើបងធន់ទ្រាំឬមានផ្លូវឬចង់លែងទៅស្រីមិនថាអីព្រោះប្តីនឹងយល់ចិត្តរៀមស៊ូត្រមវេទនីពើអើយក្រែងអូនញាក់គំនិតកើតមកជាស្រីតែសក់បាយដើរលេងឆ្ងាយចាប់សុំបំកាត់អូនធ្វើអ្វីជាយាអូនស្រីអូនសុំខ្មាំងដើរលេងផ្លិចផ្ទាំងរួចធေါ်ប្តីថាស្រីមិនស្រួលខ្លួនមកយល់ឡើងណាសង្ស័យសង្ស័យបងឯងមានថ្មីណាមានណាសួនដែរទៀតណាចដោមួយអូននឹងណាបងចដោមួយគេអោបគ្នាហ្នឹងនៅចិត្តតែយ៉ាងណាណាបងឯងនឹងណាក៏ស្គាល់ដែរណាអេបងស្គាល់ទេបងឯងចាំថាបងឯងមានថ្មីមែនណាមានណាថាផងមើលរាប់រយឆ្នាំខែពើអើយសູ່តែស្នេហ៍លោកស្រីមិនគួរធ្វើឲ្យមកចង់ឈាមញយញឹមគ្មានន័យព្រោះតែត្រូវបត់ក្តីស្នេហ៍ប្រងណាអូនស្គាល់គឺបងអូនពោលមករាប់ខ្លួនមិនព្រមកែឬចង់ប្រែទុកថ្មីរងងៅក្បែរអូនប្រោះយ៉ាប់អូនលែងក៏រំផ្ដាយខើញញៀវអូនមក
ានត្រង់ព្រៀងសូត្រមវេទនីបើអើយក្រែងអូនញឹកគុំណិតកើតមកជាស្រីតែសប្បាយដាក់លេងថ្ងៃចង់វិញសុំគុំកាត់អូនធ្វើអ្វីមីយាអូនស្រីបងសុំខ្មាំងដាក់លេងផ្លិចផ្ទៀងព្រោះបងប្តីថាស្រីមិនស្រួលខ្លួន